រោងចក្រផលិតនិងដំឡើងរថយន្តពតបាននឹងកំពុងដំណើរការលេចមុខមាត់ក្នុងស្រុកក្រកខេត្តពោធិ៍សាត់ប្រមាណ 70% ហើយ ក្រុមហ៊ុនផលិតរថយន្តដតធំខ្នាតយក្សរបស់សហរដ្ឋអាមេរិកបានសម្រេចចិត្តបណ្ដាក់ទុនវិនិយោគរោងចក្របង្គំនិងដំឡើងរថយន្តពតប្រភេទពតរ៉េនជឺនិងពតអេវរ៉េសបច្ចុប្បន្នរោងចក្រនេះបាននឹងកំពុងដំណើរការសាងសង់បានប្រមាណ 70% រួចហើយគម្រោងនេះបានសាងសង់នៅលើផ្ទៃដីប្រមាណ4ហិកតាស្ថិតក្នុងភូមិសារវ័នឃុំស្នែអនសាស្រុកក្រកខេត្តពោធិ៍សាត់ រថយន្តទាំងពីរប្រភេទនេះត្រូវបានទទួលសិទ្ធិស្របច្បាប់ក្នុងស្រុកពីក្រុមហ៊ុន OMA Automotive Cambodia Co Ltd ទៅលើការផលិតចែកចាយលក់និងសេវាកម្មបន្ទាប់ពីរោងចក្រសាងសង់រួចរាល់ហើយនោះរោងចក្រនេះអាចមានលទ្ធភាពស្រូបយកកម្លាំងពលកម្មប្រមាណ 500 នាក់សម្រាប់ខ្សែសង្វាក់ផលិតកម្មឆ្លើយតបនឹងតម្រូវការទីផ្សារក្នុងស្រុក ក្រៅតែពីរោងចក្របង្គំនិងដំឡើងរថយន្តហ្វតក៏នៅមានការបោះទុនវិនិយោគនៅក្នុងតំបន់នេះរួចជាស្រេចនៅរោងចក្រកាត់ដេររោងចក្រផលិតធម្មពលអគ្គិសនីដើរដោយពលឹកព្រះអាទិត្យរោងចក្រផលិតត្រង់ស្វ័រនិងរោងចក្រផលិតខ្សែកាបលក្ខណៈនេះដោយសារការខិតខំប្រឹងប្រែងពីគ្រប់ភាគីពាក់ព័ន្ធពិសេសលោកកៅរតនៈរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រី នឹងជាប្រធានក្រុមការងាររដ្ឋាភិបាលចុះជួយស្រុកក្រកគរនិងស្រុកកណ្ដៀងផ្ទាល់តែម្ដងក្រុមការដឹកនាំដ៏ត្រឹមត្រូវនិងប៉ិនប្រសប់របស់សម្ដេចនាយករដ្ឋមន្ត្រីនៃកម្ពុជាដែលសម្ដេចបានពោលឲ្យមានតក់ប្រទេសរបស់យើងមានសុខសន្តិភាពមកទល់សព្វថ្ងៃនិងមានការអភិវឌ្ឍរីកចម្រើនជាលំដាប់ កាលពីពេលថ្មីៗនេះលោកកៅរតនៈនិងលោកជីវតៃដែលជាអភិវឌ្ឍសមិទ្ធផលថ្មីៗបន្ថែមទៀតក្នុងទឹកដីនៃខេត្តពោធិ៍សាត់នេះជារួមក្នុងស្រុកក្រកគរដោយផ្ដោតសំខាន់លើវិស័យឧស្សាហកម្មសិប្បកម្មទេសចរកីឡានិងអភិរក្សធនធានជលផលធ្វើយ៉ាងណាឲ្យកាន់តែលេចធ្លោនិងឈានមុខក្នុងខេត្តសម្រាប់ទាក់ទាញអ្នកវិនិយោគនិងភ្ញៀវទេសចរអន្តរជាតិ ឲ្យកាន់តែច្រើនឡើងឈានទៅបង្កើតទីផ្សារការងារនិងកាត់បន្ថយភាពក្រីក្រ។